សួស្តីអ្នកនរគ្នាថ្ងៃនេះខ្ញុំមកអាំងមឹកនៅកោះរងបងប្អូនដែលគេល្បីថាស្អាតទេសភាពហើយទេសចរភ្ញៀវទេសចរបរទេសគឺច្រើនខ្លាំងមែនតែនយើងប្រឡាក់សាច់អីហើយគ្រប់សពយើងមកអាំងនៅកោះរងមកបងប្អូនមានខ្ជូងពី3ដុំហើយយើងយកអស់ម្ដងហ្នឹងទុកបកាត់ទៅបងប្អូនយកមកអាំងមកប្រែចុះប្រែឡើងឲ្យវាក្រៀមទៅយើងយកមកញ៉ាំបើថាកេសធាតុនៅកន្លែងហ្នឹងមានគ្នាច្រើនផឹកI'm the best បើថាសម្រាប់ខ្ញុំអត់សូវចូលចិត្តរបៀបជាផឹកមួយប្រភេទខ្ញុំចូលចិត្តម្នាក់ឯងតែនេះទៅលក្ខណៈថាគ្រួសារជាក្រុមបងប្អូនទៅជាក្រុមហើយបានទៅម្នាក់ឯងទេបើថាទៅម្នាក់ឯងមានអីចឹងថាល្អកាសធាតុម្នាក់ឯងអញ្ចឹងគឺខ្យល់បក់មកហើយទឹកសមុទ្របក់អាឡោកមកហើយទេសភាពថាធម្មជាតិគឺស្អាតធម្មជាតិអីដើមឈើរុក្ខជាតិអីស្អាតបងប្អូនវាស្អាតតែនហើយយើងប្រែទៅហើយប្រែឲ្យក្រៀមហើយបានយើងយកមកញ៉ាំហើយអត់មានអីច្រើនទេនេះគឺជាពេលល្ងាចហើយដូចជាម៉ោង6ម៉ោង7បងប្អូនកាសធាតុគឺល្អមែនតែនមើលកាសធាតុវីដេអូខ្ញុំបានតែ2-3វីដេអូទុកកាត់លេងទេបងប្អូនអត់មានអីច្រើនទេមានតែប៉ុណ្្នឹងទេហើយបានថតអីច្រើនណាស់ដែរមានតែប៉ុណ្្នឹងទេមានដើមដងហើយទេសភាពមើលតែសមុទ្រប៉ុណ្្នឹងអូយគឺម្នាក់ឯងគឺ best បើដែលលេងម្នាក់ឯងល្អស្អាតមានតែប៉ុណ្្នឹងបងប្អូនអរគុណ